แต่สมสปากรอยู่ทำไมต้องมาการ YouTube page channel เราเลยก็ตัดแต่แต่ channel แต่บางจุดย่อมใจแต่รอจุดรัวจุดรัวในสมัยสำหรับการตลองเรียนทำไมมันพาไปตลองมองสลาทุกคนลองรับคันใจกิจการจุดย่อมยิ่งจำเนดังตัวเตอร์บทโทตัวเตอร์สำหรับกระตุ้นรัว channel บนของไหนហើយពេលនេះក៏សូមលើកយកនៅចំនួនចម្លើយនៅតែតងទៅនឹងបេឡាជារបបសន្តិសុខសង្គមដែលជាវគ្គបញ្ចប់ហើយដែលហៅកាត់ថាប.ស.ស តែកុំភ្លេចណាសូមជួយ Subscribe ឬក៏ជាវហើយនឹងចុច Like ដើម្បីទទួលបានចំណេះដឹងថ្មីៗពី Channel របស់ខ្ញុំនៅពេលដែល Channel របស់ខ្ញុំធ្វើការផុសម្ដងដូច្នេះសូមធ្វើការតាមដានចំនួននិងចម្លើយដែលជាវគ្គបញ្ចប់ដែលតពីវគ្គមុនដែលចំនួនទី52គឺចូលថាកម្មករដែលបានដាក់ច្បាប់លំហែមាតុភាពចាលំហែមាតុភាពហ្នឹងគឺជាការសម្រាលកូនថាតើត្រូវបង់ភាគទានមកប.ស.ស ទេបើត្រូវបង់តើត្រូវបង់យ៉ាងដូចម្តេចជាចម្លើយក្នុងករណីដែលសមាជិកលំហែមាតុភាពបើគាត់បានបើកប្រាក់ឈ្នួលពីសហគ្រាសចំនួនពាក់កណ្ដាលគឺរដ្ឋបាលត្រូវប្រកាសមុខបង់ភាគទានមកប.ស.ស គឺត្រូវបង់ក្នុងមួយខែម្ដងគឺមិនបង់សរុបក្នុងរយៈពេល3ខែដែលគាត់ទទួលបានប្រាក់ឈ្នួលពីសហគ្រាសចំនួនពាក់កណ្ដាលនោះទេដោយដាក់ប្រាក់ឈ្នួលគឺ0គឺស្មើ0ចំពោះប្រាក់ឈ្នួលហើយសំណួរបន្ទាប់គឺថាកម្មករជួបនៅគ្រោះថ្នាក់នៅថ្ងៃឈប់សម្រាកបានទៅមន្ទីរពេទ្យប្រើការថែទាំសុខភាពគឺថាមន្ទីរពេទ្យចេញច្បាប់ឲ្យឈប់សម្រាក30ថ្ងៃតើត្រូវបំពេញឯកសារអ្វីខ្លះមកប.ស.ស ហើយតើអាចដាក់ឲ្យមានអ្នកតំណាងបើកឲ្យបានដែរឬទេចម្លើយគឺជនរងគ្រោះឬក៏តំណាងជនរងគ្រោះត្រូវបំពេញឯកសារមកប.ស.ស មានដូចជាគឺមានទម្រង់តើកលិតថែទាំនិងជាបាលវិទ្យាសាស្ត្រផ្នែកថែទាំសុខភាពទម្រង់ប្រាក់បំណាច់ប្រចាំថ្ងៃពីផ្នែកថែទាំសុខភាពវិក័យប័ត្រឬវិជ្ជបញ្ជានិងលិខិតសូមអនុញ្ញាតច្បាប់និងជនរងគ្រោះអាចទេសិទ្ធិឬក៏អ្នកតំណាងបែបប្រាក់បំណាច់ប្រចាំថ្ងៃផ្នែកថែទាំសុខភាពជំនួសបានហើយចំនួនបន្ទាប់គឺថាសប្តាហ៍ថ្ងៃប.ស.ស បានដំណើរការលើផ្នែកហានិភ័យការងារនិងផ្នែកថែទាំសុខភាពចំពោះហានិភ័យការងារនិងថែទាំសុខភាពតើជនរងគ្រោះឬក៏ជនអ្នកជំងឺនោះមានលក្ខខណ្ឌអ្វីខ្លះទើបទទួលបានប្រាក់បំណាច់ប្រចាំថ្ងៃចម្លើយគឺដើម្បីទទួលបាននៅប្រាក់បំណាច់ប្រចាំថ្ងៃហ្នឹងគឺហានិភ័យការងារសមាជិកអ.ស.ស មានគ្រោះថ្នាក់ការងារសម្រាប់ក្នុងមន្ទីរពេទ្យឬក៏សម្រាប់នៅផ្ទះដោយមានវិជ្ជាបញ្ជាពីមន្ទីរពេទ្យគឺទទួលបានប្រាក់បំណាច់ប្រចាំថ្ងៃហ្នឹង 70% នៃប្រាក់ឈ្នួលមធ្យមប្រចាំថ្ងៃរាប់ចាប់ពីថ្ងៃទី2ឡើងទៅថែទាំសុខភាពសមាជិកប.ស.ស សម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យដែលបានចុះកិច្ចព្រមព្រៀងជាមួយនឹងប.ស.ស ឬក៏សម្រាប់ព្យាបាលនៅផ្ទះដែលមានវិជ្ជាបញ្ជាពីមន្ទីរពេទ្យគឺចាប់ពី8ថ្ងៃឡើងទៅគឺទទួលបានប្រាក់បំណាច់ប្រចាំថ្ងៃនិង 70% នៃប្រាក់ឈ្នួលមធ្យមជួបភាគទានតាមលំដាប់ថ្នាក់ដោយរួមគិតចាប់តាំងពីថ្ងៃទី1ឡើងទៅចំនួនបន្ទាប់គឺថាបើសិនសមាជិកបានបង់ភាគទានមកប.ស.ស អស់ពីច្រើនឆ្នាំតើសមាជិកទទួលបានអ្វីខ្លះពីប.ស.ស វិញចម្លើយគឺក្នុងករណីសមាជិកប.ស.ស បានបង់ភាគទានមកប.ស.ស អស់រយៈពេលជាច្រើនឆ្នាំសមាជិកប.ស.ស ទទួលបានការព្យាបាលជំងឺទៅតាមមូលដ្ឋានសុខាភិបាលដែលបានចុះកិច្ចព្រមព្រៀងជាមួយនឹងប.ស.ស ឬក៏ជំងឺគាត់តម្រូវឲ្យសម្រាប់
ជាបាននៅផ្ទះដោយមានវិជ្ជាបញ្ជាពីពេទ្យចាប់ពី8ថ្ងៃឡើងទៅគឺទទួលបាននៅប្រាក់បំណាច់ប្រចាំថ្ងៃ 70% នៃប្រាក់ឈ្នួលជុំជាប់ភាគទានលំដាប់ថ្នាក់ដោយរាប់គិតចាប់ពីថ្ងៃទី1ឡើងមកវិញករណីសមាជិកសម្រាប់មាតុភាព ប.ស.ស ផ្ដល់ជូន90ថ្ងៃគឺរយៈពេល2ខែគឺទទួលបាននៅប្រាក់ 70% នៃប្រាក់ឈ្នួលមធ្យមជាប់ភាគទានតាមលំដាប់ថ្នាក់គឺកំពុងបម្រើការងារនៅក្នុងសហគ្រាសឬក៏គ្រឹះស្ថានគឺនៅពេលដែលបុគ្គលគាត់បានសម្រាលកូនគឺទទួលបានការឈប់សម្រាកហ្នឹងចំនួន3ខែនិង 70% នៃប្រាក់ឈ្នួលមធ្យមផងដែរតែចំនួនចម្លើយបន្ទាប់គឺថាបើសិនជាសមាជិកបានបង់ភាគទានមកប.ស.ស អស់ជាច្រើនឆ្នាំតើសមាជិកទទួលបានអ្វីខ្លះពីប.ស.ស វិញដោយឈប់ពីការងារការចម្លើយគឺដោយសារបច្ចុប្បន្នប.ស.ស បានដំណើរការលើហានិភ័យការងារនិងថែទាំសុខភាពដូចនេះដំណាក់កាលទី1នៅពេលដែលសមាជិកបានឈប់ពីការងារគឺគាត់មានសិទ្ធិប្រើសេវាថែទាំសុខភាពបាន2ខែបន្ទាប់តែគឺ2ខែបន្ទាប់ក្រៅពីនេះមិនបានទទួលពីប.ស.ស ទេនួបន្ថែមទៀតករណីសមាជិកប.ស.ស បានបង់ភាគទានមកប.ស.ស បើសិនសមាជិកក្រុមគ្រួសារមានប្តីប្រពន្ធកូនរបស់គាត់ឈឺតើអាចប្រើកាតប.ស.ស បានទេហើយបើគាត់សុំច្បាប់ដើម្បីជូនគ្រួសារទៅមន្ទីរពេទ្យសួរថាតើរដ្ឋបាលកាត់ប្រាក់ខែគាត់ដែរឬទេចាចម្លើយគឺបើសិនជាមានកាតប.ស.ស តើបានតែសម័យខ្លួនតែប៉ុណ្ណោះហើយសមាជិកក្នុងគ្រួសារមិនអាចចូលកាតទៅប្រើប្រាស់បានទេគឺក្នុងដំណាក់កាលទី1គឺករណីគាត់ពុំបន្ទប់គាត់សុំច្បាប់ជូនគ្រួសារទៅពេទ្យរដ្ឋបាលកាត់លុយឬមិនកាត់លុយគឺអាស្រ័យទៅលើគោលការណ៍និងបទបញ្ជារបស់សហគ្រាសឬស្ថាននោះទេសំណួរបន្ទាប់មានបុគ្គលម្នាក់មានបុគ្គលិកម្នាក់ជួបនៅគ្រោះថ្នាក់ពេលធ្វើដំណើរត្រឡប់មកពីហូបការតែពីមកពីហូបការវិញតាមបទបញ្ជារបស់ថៅកែក្នុងករណីនេះតើអាចចាត់ជាគ្រោះថ្នាក់ការងារដែរឬទេជាករណីនេះគឺថៅកែគាត់បានបញ្ជាឲ្យទៅហូបការករណីនេះតើគេអាចចាត់ទុកជាគ្រោះថ្នាក់ការងារដែរឬទេចាចម្លើយគឺក្នុងករណីនេះជាការបញ្ជារបស់ថៅកែគឺត្រូវចាត់ទុកជាគ្រោះថ្នាក់ការងារព្រោះបន្ទោសទោះមិនស្ថិតនៅក្នុងម៉ោងការងារក៏ដោយតែត្រូវចាត់ទុកជាគ្រោះថ្នាក់ការងារដែរសំណួរបន្ទាប់សមាជិកប.ស.ស ទៅសម្រាលកូននៅមន្ទីរពេទ្យដែលមិនមែនជាដៃគូរបស់ប.ស.ស តែគាត់អាចទទួលបាននូវប្រាក់បំណាច់សម្រាលមាតុភាពក្នុងរយៈពេល9ថ្ងៃគឺ3ខែដែរឬទេជាចម្លើយគឺក្នុងករណីនេះបើគាត់សម្រាលមាតុភាពនៅមន្ទីរពេទ្យមិនបានចុះកិច្ចព្រមព្រៀងជាមួយនឹងប.ស.ស ទេគឺគាត់មិនទទួលបាននូវប្រាក់បំណាច់សម្រាលមាតុភាពក្នុងរយៈពេល3ខែនោះទេជាចំនួនបន្ទាប់កម្មកររបស់ខ្ញុំបានសុំច្បាប់ទៅពិនិត្យនិងព្យាបាលជំងឺនៅមន្ទីរពេទ្យដៃគូរបស់ប.ស.ស បន្ទាប់ពីគ្រូពេទ្យពិនិត្យរួចគាត់បានចេញវិជ្ជាបញ្ជាថាអ្នកជំងឺត្រូវឈប់សម្រាកនិងព្យាបាលជំងឺចំនួន30ថ្ងៃកម្មករគាត់មានសុពលភាពក្នុងការប្រើប្រាស់សេវាផ្នែកថែទាំសុខភាពរបស់ប.ស.ស ប៉ុន្តែគាត់មិនគាត់សុខចិត្តព្យាបាលអស់ប្រាក់ខ្លួនឯងព្រោះថាគាត់គិតថាសេវារបស់ប.ស.ស នឹងមិនសូវល្អចង់សួរថាតើគាត់អាចទាមទារប្រាក់ថ្លៃព្យាបាលនិងប្រាក់បំណាច់ប្រចាំថ្ងៃបានដែរឬទេព្រោះអ្វីចា៎គឺក្នុងករណីនេះគាត់មិនអាចទាមទារនៅប្រាក់ថ្លៃព្យាបាលមកវិញបានទេព្រោះជាចេតនារបស់គាត់ដោយមិនចង់ប្រើប្រាស់សេវារបស់ប.ស.ស ដោយខ្លាចមិនល្អគឺ
បើចង់ទាមទារផ្លែព្យាបាលមកវិញគឺមិនលើសពី48ម៉ោងដែលក្នុងករណីអធិស្ឋានចំពោះប្រាក់បំណាច់ប្រចាំថ្ងៃវិញគឺមិនបានដែរព្រោះគាត់មិនបានបើកឈ្មោះក្នុងប្រព័ន្ធថែទាំសុខភាពរបស់ប.ស.ស. គឺដូចនេះគាត់មិនមានឈ្មោះក្នុងការទាមទារនៅប្រាក់បំណាច់ប្រចាំថ្ងៃនោះទេទស្សនវិជ្ជាកម្មការនីសួរថាហេតុអ្វីបានជាប.ស.ស. ដាក់ប្រភេទជំងឺដោយមិនព្យាបាលគឺមិនរាប់បញ្ចូលច្រើនម្ល៉េះរហូតដល់14មុខចម្លើយគឺក្នុងករណីខាងលើនេះបើទៅហាក់បីដូចជាច្រើនបន្តិចប៉ុន្តែបើមើលអត្ថន័យឲ្យបានច្បាស់គឺមិនច្រើននោះទេព្រោះថារាល់ជំងឺទាំងអស់មិនទៅកើតឡើងទេអញ្ចឹងទៀតនេះគឺជាដំណាក់កាលទី1ដែលចាប់ផ្ដើមដំណើរការផ្នែកថែទាំសុខភាពនៅពេលខាងមុខអាចនឹងមានគោលការណ៍ដកជំងឺទាំងនេះចេញខ្លះគឺដើម្បីព្យាបាលជូនវិញសំណួរបន្ទាប់ចំពោះកម្មករនិយោជិតដែលកំពុងបំពេញការងារពីកន្លែងតើត្រូវបង់ភាគទានយ៉ាងដូចម្តេចចំពោះកម្មករនិយោជិតដែលគាត់កំពុងតែធ្វើការងារពីកន្លែងនេះត្រូវបង់ភាគទានយ៉ាងដូចម្តេចចំពោះកម្មករនិយោជិតដែលធ្វើការពីកន្លែងហើយបានបង់ភាគទានទាំងពីរកន្លែងគឺប.ស.ស. នឹងត្រូវបំពេញភាគទានដែលបង់មកប.ស.ស. ដែលមានទឹកប្រាក់តិចជូនសម័យជូនវិញនៅរៀងរាល់បំណាច់ឆ្នាំយោបន្ទាប់កម្មករមានគ្រោះថ្នាក់ការងារព្យាបាលជាសះស្បើយតែមួយរយៈពេលក្រោយមកក៏រើឡើងវិញតើខាងប.ស.ស. នៅតែព្យាបាលដែរឬទេតែជំងឺហ្នឹងគឺគាត់មានគ្រោះថ្នាក់ហើយគាត់បានធ្វើការជាបាលជាសះស្បើយប៉ុន្តែជំងឺហ្នឹងរើឡើងវិញគឺមានជំងឺឡើងវិញតើប.ស.ស. នៅតែបន្តជាបាលដែរទេការចម្លើយគឺក្នុងករណីជំងឺរើឡើងវិញគឺប.ស.ស. នៅតែបន្តជាបាលតែនៅតែបន្តជាបាលប៉ុន្តែតម្រូវឲ្យជនរងគ្រោះសូមលិខិតព្យាបាលបន្តពីប.ស.ស. សំណួរបន្ទាប់កម្មករ2នាក់បងប្អូនក្នុងក្រុមហ៊ុនតែមួយកម្មករ2នាក់បងប្អូនធ្វើការក្នុងក្រុមហ៊ុនតែមួយហើយបានធ្វើដំណើរជាមួយគ្នាដល់ចៃដន្យហើយមានគ្រោះថ្នាក់ការងាររហូតដល់ស្លាប់ទាំង2នាក់បងប្អូនហ្នឹងតើអ្នកនៅក្នុងបន្ទប់អ្នកទាំងពីរទទួលបាននៅអត្ថប្រយោជន៍ទ្វេដងឬក៏យ៉ាងណាជាចម្លើយគឺក្នុងករណីនេះអត្ថប្រយោជន៍ទទួលបានតែម្នាក់ទេគឺអ្នកដែលមានប្រាក់ខែច្រើនជាងគឺចំណែកវិភាគបូជាសពគឺផ្ដល់ជូនឲ្យអ្នកទាំងពីរតែគឺអត្ថប្រយោជន៍ទទួលបានតែម្នាក់ទេគឺអ្នកដែលមានប្រាក់ខែច្រើនហើយចំពោះការបូជាសពវិញគឺជាផ្ដល់ឲ្យជូនទាំងពីរតែម្ដងទៅសំណួរបន្ទាប់ប្រសិនបើមន្ត្រីរាជការដែលបានចូលនិវត្តន៍ហើយតែគាត់បានមកធ្វើការក្រុមហ៊ុនឯកជននៅពេលធ្វើដំណើរគាត់មានគ្រោះថ្នាក់តើប.ស.ស. ធានារ៉ាប់រងដែរឬទេចម្លើយគឺពេលគាត់ចូលនិវត្តន៍ហើយតែគាត់បានទៅធ្វើការនៅក្រុមហ៊ុនឯកជនរួចក៏ជួបនៅគ្រោះថ្នាក់ការងារគាត់នឹងទទួលបានធានារ៉ាប់រងពីប.ស.ស. ជំនួសបន្ទាប់កម្មករគាត់មានជំងឺមហារីកស្បូនឬក៏រលាកស្បូនតើប.ស.ស. ជាបាលដែរឬទេតែចម្លើយគឺក្នុងករណីនេះគឺប.ស.ស. ជាបាលជូនក៏ប៉ុន្តែមិនជាបាលដោយសារធាតុគីមីឬក៏កម្មរស្មីឡើងទេឡើយតែគឺគាត់អត់បានធ្វើការជាបាលដោយសារធាតុគីមីទេនិងកម្មរស្មីឡើងទេគឺគាត់អត់បានជាបាលឲ្យទេចំពោះករណីជំងឺប្រភេទនេះជំនួសបន្ទាប់គឺថាដើម្បីទទួលបានសេវាជាបាលនិងថែទាំវិជ្ជាសាស្ត្រកម្មករនិយោជិតត្រូវបំពេញលក្ខខណ្ឌអ្វីខ្លះជាចម្លើយគឺត្រូវបំពេញលក្ខខណ្ឌដូចខាងក្រោមនេះគឺកំពុងបំពេញការងារនៅសហគ្រាសគ្រឹះស្ថានដែលបានចុះបញ្ជីការក្នុងប.ស.ស. និងកម្មករនិយោជិតបានចុះបញ្ជីការក្នុងប.ស.ស. តាមរយៈនិយោជកហ
ហើយបានបងភេកទានសម្រាប់ផ្នែកថែទាំសុខភាពរយៈពេល2ខែជាប់គ្នាឬក៏6ខែក្នុង12ខែចុងក្រោយគឺគិតរហូតមកទល់តែដែលមកទល់ខែដែលមានបញ្ហាសុខភាពឬមានទុក្ខភាពជាជំនួសបន្ទាប់តែការទទួលសេវាព្យាបាលនិងថែទាំវិទ្យាសាស្ត្រផ្នែកថែទាំសុខភាពមានកំណត់ដែរឬទេតែមានកំណត់ដែរឬទេជាចម្លើយគឺការទទួលសេវាព្យាបាលនិងថែទាំវិទ្យាសាស្ត្រផ្នែកថែទាំសុខភាពកម្មករនិយោជិតទទួលបានសេវាពិគ្រោះជំងឺនិងសម្រាប់ព្យាបាលនៅមូលដ្ឋានសុខាភិបាលចំនួន140ថ្ងៃចំនួន40ថ្ងៃក្នុងរយៈពេល12ខែចំនួនបន្ទាប់ក្នុងករណីកម្មករជួបនៅគ្រោះថ្នាក់តម្រូវឲ្យមានការសង្គ្រោះបន្ទាន់តែគ្រោះថ្នាក់ការងារតើត្រូវធ្វើដូចម្តេចជាចម្លើយកម្មករដែលជួបនៅគ្រោះថ្នាក់ការងារតម្រូវឲ្យមានការសង្គ្រោះបន្ទាន់ត្រូវបញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យដែលនៅជិតបំផុតដើម្បីសង្គ្រោះជីវិតក្នុងករណីមិនមែនជាពេទ្យដៃគូរបស់ប.ស.សតម្រូវឲ្យមានវិជ្ជាបញ្ជាពីខាងមន្ទីរពេទ្យនិងវិក័យប័ត្ររៀងមុខឆ្នាំឬក៏សេវាវិទ្យាសាស្ត្រដែលជនរងគ្រោះបានចំណាយគឺដើម្បីទាមទារសំណងពីប.ស.សមកវិញដល់សំណួរចម្លើយទី70សួរថាសម្រាប់ផ្នែកថែទាំសុខភាពក្នុងករណីកម្មករនិយោជិតមានជំងឺរហូតដល់បាត់បង់ជីវិតតែគាត់អាចទទួលបានអ្វីខ្លះពីប.ស.សជាចម្លើយគឺសម្រាប់ផ្នែកថែទាំសុខភាពក្នុងករណីកម្មករនិយោជិតបានបាត់បង់ជីវិតគឺគាត់ទទួលបានតែសេវាដឹកជញ្ជូនសពប៉ុណ្ណោះចំនួនបន្ទាប់តើការទទួលថ្លៃសង្គ្រោះបន្ទាន់ដែលព្យាបាលនៅមូលដ្ឋានសុខាភិបាលមិនមានកិច្ចព្រមព្រៀងជាមួយនឹងប.ស.សគិតយ៉ាងដូចម្តេចពីពួកផ្នែកថែទាំសុខភាពតែចម្លើយគឺប.ស.សនឹងទទួលសងលើចំណាយសម្រាប់ការព្យាបាលសង្គ្រោះបន្ទាន់ទៅឲ្យជនរងគ្រោះដោយឈលលើមូលដ្ឋានកម្រិតដល់សេវាគុណភាពតម្លៃករណីនិងតម្លៃសេវាដោយមានចែងក្នុងប្រកាសអន្តរក្រសួងស្តីពីការទទួលថ្លៃសេវាផ្នែកថែទាំសុខភាពចំនួនបន្ទាប់ចំនួនទី72គឺថាតើការបង់ភេកទានផ្នែកថែទាំសុខភាពជាបន្ទុករបស់អ្នកណាតែចម្លើយគឺជាបន្ទុករបស់និយោជកនិងនិយោជិតរួមគ្នាបន្ទុកនិយោជកត្រូវកំណត់ស្មើ 1/3% នៃប្រាក់ឈ្នួលមធ្យមតាមលំដាប់ថ្នាក់នៃប្រាក់ឈ្នួលប្រចាំថ្ងៃរបស់កម្មករនិយោជិតនិងបន្ទុករបស់កម្មករនិយោជិតត្រូវកំណត់ស្មើនឹង 1/3% នៃប្រាក់ឈ្នួលមធ្យមក្នុងបំណាច់ថ្នាក់នៃប្រាក់ឈ្នួលប្រចាំថ្ងៃរបស់និយោជិតជាសំណួរទី73ចូលថាតើការបង់ភេកទានមកប.ស.សត្រូវគិតលើប្រាក់ខែគោលឬក៏ប្រាក់ខែសរុបរបស់កម្មករនិយោជិតទេតែចម្លើយគឺក្នុងករណីបង់ភេកទានមកប.ស.សគឺត្រូវគិតលើប្រាក់ខែសរុបរបស់កម្មករលើកលែងតែប្រាក់ថ្លៃធ្វើដំណើរជាសំណួរបន្ទាប់ការកំណត់អត្តសញ្ញាណឬក៏ការចុះបញ្ជីការកម្មករនិយោជិតលើផ្នែកថែទាំសុខភាពត្រូវមានឯកសារអ្វីខ្លះជាចម្លើយគឺការកំណត់នៅអត្តសញ្ញាណឬក៏ការចុះបញ្ជីការកម្មករនិយោជិតត្រូវមានឯកសារដូចខាងក្រោមគឺមានអត្តសញ្ញាណប័ណ្ណជាពលរដ្ឋខ្មែរឬក៏សៀវភៅស្នាក់នៅឬក៏សៀវភៅគ្រួសារឬក៏សម្បត្តិកំណើតឬក៏លិខិតឆ្លងដែនតែជំនួសបន្ទាប់បើសិនកម្មករម្នាក់បានឈប់ពីរោងចក្រមួយទៅរោងចក្រមួយទៀតតើកម្មករម្នាក់នោះត្រូវចុះបញ្ជីការជាមួយប.ស.សតើជាថ្មីដែរឬទេតែចម្លើយគឺកម្មករនិយោជិតម្នាក់អាចចុះបញ្ជីលិខិតការបាន
ជាមួយនឹងបសសបានតែម្ដងទេគឺពេលណាគាត់ផ្លាស់ប្ដូរពីរោងចក្រមួយទៅរោងចក្រមួយទៀតនោះពលមានចូលខ្លួនរបស់គាត់និងអតីតភាពរបស់គាត់នឹងត្រូវបានរក្សានៅដដែលសំណួរចម្លើយបន្ទាប់សួរថាតើត្រូវធ្វើយ៉ាងណាប្រសិនបើសហគ្រាសខ្ញុំបានធ្វើបាត់វិញ្ញាបនបត្រចុះបញ្ជីការជាមួយនឹងបសសតែចម្លើយគឺសហគ្រាសត្រូវធ្វើលិខិតស្នើសុំមកខាងបសសគឺដើម្បីចេញវិញ្ញាបនបត្រថ្មីដោយភ្ជាប់មកជាមួយនៅបណ្ឌបតង់និងវិញ្ញាបនបត្រក្រសួងពាណិជ្ជកម្មផងដែរសំណួរទី77គឺថាតើការដាក់ឯកសាររបស់ភាគទានមកបសសផុតកំណត់នៅថ្ងៃណាខាងការចម្លើយគឺការបង់ភាគទានជារៀងរាល់ខែសម្រាប់ការបង់ចូលធនាគារគឺផុតកំណត់នៅថ្ងៃទី15នៃខែបន្ទាប់រីឯការដាក់ឯកសារមកបសសគឺផុតកំណត់នៅថ្ងៃទី20នៃខែបន្ទាប់តែបើសិនជាការបរិច្ឆេទផុតកំណត់ត្រូវលើកនោះនឹងមានផុសក្នុង website របស់បសសសំណួរបន្ទាប់ថាបើសិនជាអ្នកជំងឺមិនអាចព្យាបាលជាសះស្បើយនៅក្នុងស្រុកខ្មែរតើអាចទៅព្យាបាលនៅក្រៅប្រទេសបានដែរឬទេបើបសសចេញថ្លៃព្យាបាលឲ្យដែរឬទេតែចម្លើយគឺប្រសិនបើជាគាត់មានជំងឺដោយសារគ្រោះថ្នាក់ការងារគឺគាត់អាចបំពេញបែបបទទាមទារសំណងពីបសសវិញគឺមានវិក័យប័ត្រនិងវិជ្ជាបញ្ជាមកតែជាភាសាខ្មែរឬក៏អក្សរមកតាំងតែបើសិនជាជំងឺផ្ទាល់ខ្លួនតម្រូវឲ្យប្រើសេវាផ្នែកថែទាំសុខភាពគឺពុំមានការទាមទារនៅសំណងពីបសសទេសំណួរទី79គឺថាកម្មករនិយោជិតដែលរងគ្រោះដោយសារហានិភ័យការងារគឺមានន័យថាបាត់បង់នៅសមត្ថភាពបណ្ដោះអាសន្នគឺមានសិទ្ធិទទួលបានអ្វីខ្លះពីបសសតែចម្លើយបើសិនបើគាត់មានជំងឺដោយសារគ្រោះថ្នាក់ការងារគឺមានន័យថាបាត់បង់នៅសមត្ថភាពបណ្ដោះអាសន្នគឺមានសិទ្ធិទទួលបានដូចខាងក្រោមគឺប្រាក់បំណាច់ប្រចាំថ្ងៃ 70% ដែលត្រូវផ្ដល់ជូនចាប់ពីថ្ងៃទី2បន្ទាប់ពីថ្ងៃរងគ្រោះថ្នាក់ហើយនឹងប្រាក់ឧបត្ថម្ភសម្រាប់អ្នកមើលថែជនរងគ្រោះពេលសម្រាប់ព្យាបាលក្នុងករណីដែលស្ថានភាពគ្រោះថ្នាក់ធ្ងន់ធ្ងរតម្រូវឲ្យមានអ្នកចាំមើលថែតាមសំណើសុំរបស់គ្រូពេទ្យព្យាបាលតែសំណួរទី80ដែលសំណួរចម្លើយទី80គឺជាសំណួរចម្លើយបញ្ចប់គឺថាតើប្រាក់ឧបត្ថម្ភសម្រាប់អ្នកថែទាំជនរងគ្រោះត្រូវទទួលបានប៉ុន្មានភាគរយតែចម្លើយគឺត្រូវទទួលបានស្មើនឹង 50% នៃប្រាក់បំណាច់ 70% របស់ជនរងគ្រោះតែសំណួរចម្លើយតាម80ដែលធ្វើការបង្ហាញតាំងពីវគ្គ1រហូតដល់វគ្គ5នេះសូមបានបញ្ចប់ហើយនឹងធានាថាការប្រឡងបសសនាពេលខាងមុខនេះនឹងចេញរាល់សំណួរនិងចម្លើយដែលនាងខ្ញុំបានធ្វើការចែកជូននេះផងដែរតែកុំភ្លេចណាសូមជួយ Subscribe ឬក៏ជាវឬក៏ Like ផងដើម្បីទទួលបានចំណេះដឹងថ្មីៗផ្សេងៗពី Channel របស់យើងខ្ញុំជារៀងរាល់ថ្ងៃផងដែរដូច្នេះសូមអរគុណនិងសូមជម្រាបលា